មកល្មមឯណាឃើញគាត់បិទប៉ុន្តែមិនល្មមទេ7ធ្នេអានេះប្រាប់ឲ្យដឹងហ្មង7ធ្នេហើយរូបភាពនឹងពូបានមើលហើយហីអូយធំជាងពូហើយវែងជាងពូទៀត7ធ្នេសរិទ្ធក្រិយាទុកជន់លើទុកអើប្រខណ្ឌទេស្វ័យរៀងឈ្នះពៀនអបអសាទររំភើបសប្បាយចិត្តជាមួយនឹងការលើកពៀនកីឡាករទាំងអស់តែសរិទ្ធក្រិយានេះខ្លួនឯងត្រូវបែក7ធ្នេហើយមកដាយមិញអ៊ំស្រីរបស់គាត់ទេគ្រោះថ្នាក់ចរាចរណ៍ត្រូវចូលមន្ទីរពេទ្យទៀតហើយគាត់នឹងមើលដល់មន្ទីរពេទ្យមិនទាន់ទាំងបានដេខ្លួនឯងអីខ្លួនឯងផងពូមើលហើយមិញឲ្យថតឲ្យផ្ញើឲ្យមើលមិញអូយក្មួយហើយ7ធ្នេឥឡូវគាត់ដេហើយតែមិនទាន់កាត់ចេះទេក្រិយាកុំឲ្យត្រូវទឹកអានេះកុំឲ្យត្រូវទឹកតាមបទពិសោធន៍ទី1កុំឲ្យត្រូវទឹកទី2កុំញ៉ាំរបស់អីប្រៃប្រៃគ្នាខំប្រឹងប្រែងអូថ្ងៃហ្នឹងសុទ្ធនិយាយមែនតើតើអានេះមិនដាក់បេះដូងគឺដាក់ជីវិតលេងហ្មងពូពូមិនដែលមើលការប្រកួតណាជក់ចិត្តដូចវៀបដាច់ព្រាត់ពៀនសម្លាច់អាវិសាខាប៉ះជាមួយស្វ័យរៀងថ្ងៃហ្នឹងទេចង់បានថាក្នុងកំឡុងពេលដែលកីឡាករដតីទៀតអបអបសាទរសប្បាយរីករាយលើកពៀនអ៊ូអតហឹងអឹងកងតែនៅពីក្រោយភាពអបអរនោះនោះសរិទ្ធក្រិយានោះដេកពេទ្យនោះពូស៊ូសុខទុក្ខគាត់ហើយហី